ពួកឯងកាកន្លែងណាឲ្យចុះបណ្ដាសាពួកថ្មើលអត់សាសនាស្រែកឃ្លានដីខ្មែរគ្រប់ជំនាន់ក្សត្រាពួកថ្មើលអត់សាសនាជាពួកឯងកាកន្លែងណាឲ្យចុះបណ្ដាសាពួកថ្មើលអត់សាសនាស្រែកឃ្លានដីខ្មែរគ្រប់ជំនាន់ក្សត្រាឈាមពួកនេះគោរពព្រះតែជាវិដេរឆានពួកឈាមថោពួកចោលតសណ្ដានសិទ្ធិពួកថោពួកថៃពួកថ្មើលពួកនេះហ៊ានលើកដៃបល័យជុតស៊ីវិលហ៊ានវាបាក់តបឲ្យដៃដល់ម៉ោង5ឈាមពួកនេះចេញបាញ់ជួឆ្នាំខ្មោចវាងកដាព្រៃដេកស្រាតឯបំពេញដីខ្មែរជាចំណៃសត្វថ្មហើយកតាពូឲ្យបរាជ័យគ្រប់ស្ដាច់បាក់ខ្មែរជំនាន់នេះឲ្យភ័យលេចអាចខ្មែរជួយខ្មែរពូជអញគឺចឹងអត់ដូចពួកថៃឈាមវាសិសផឹងកំហឹងអញចង់បែកបំបែកក្បាលពួកសៀមចិត្តជាទាហានឈាមសងដល់ឈាមភ្លេចអញឡើងក្រហមចិត្តអញអត់មិនបានចង់ចាប់អាកកាត់ក្បាលពួកដេរឆាតពួកថ្មើលអត់សាសនាជាពួកឯងកាកន្លែងណាឲ្យចុះបណ្ដាសាពួកថ្មើលអត់សាសនាស្រែកឃ្លានដីខ្មែរគ្រប់ជំនាន់ក្សត្រាពួកថ្មើលអត់សាសនាជាពួកឯងកាកន្លែងណាឲ្យចុះបណ្ដាសាពួកថ្មើលអត់សាសនាស្រែកឃ្លានដីខ្មែរគ្រប់ជំនាន់ក្សត្រាឯងបាក់ខ្មែរមួយស្មើនឹងបាក់ខ្មែរមួយនគរបុកអត់ចូលពេលដែលខ្មែរក្រោកឈរយាយត្រូវតែដឹងឈាមអញអាសាអង្គអញអាចហៅព្យុះអញហៅផ្គរពួកនេះអត់មកយាតយាតហ៊ានស្រាតខំនៅមុខអន្តរជាតិជាតិជាតិយល់ល្បិចពួកនេះពិនខាងផភូតចាញ់គ្រប់សមរភូមិចាញ់ទាំងការទូតដាច់ក្បាលដាច់ដីដាច់ជើងណាបែងនឹកកើនបែនៅតែហ៊ានលោកវារត់ចោលគ្នាពេលដែលលឺក្រកំភ្លើងខ្មែរដើរចូលយើងដើរទ្រុងពើអញម្ចាស់ទឹកអញម្ចាស់ដីអញម្ចាស់ព្រៃអញម្ចាស់ប្រាសាទអញម្ចាស់ទិសទាំង8ខ្មែរជំនាន់ក្រោយតទៅថ្ងៃមុខសាមគ្គីយើងខាងសត្រូវនឹងបាក់ស្រត់ចិត្តអញខ្លាំងចុះស៊ីសាច់ហែកឆៅអញនឹងចាំទុកតកូនតចៅពួកឈាមថោកពួកថៃឈាមខ្មៅដកទងជាតិចោលជន់នៅលើដីម្ចាស់នគរដើរចូលយើងដោតទងជ័យនេះជាទឹកដីអញសុំស្ដាប់ពួកដេរថៃខ្មាំងបរាជ័យខ្លាចជាជីកំដរដីយើងត្រូវការសុខសន្តិភាពបើមានអ្នកជាតិយើងត្រូវតែតដៃខ្មែរយើងមានឈាមបរម័នពេលយើងចេញច្បាំងសត្រូវដឹងតែខ្សែពួកថ្មើលអត់សាសនាជាពួកឯងកាកន្លែងណាឲ្យចុះបណ្ដាសាពួកថ្មើលអត់សាសនាស្រែកឃ្លានដីខ្មែរគ្រប់ជំនាន់ក្សត្រាពួកថ្មើលអត់សាសនាជាពួកឯងកាកន្លែងណាឲ្យចុះបណ្ដាសាពួកថ្មើលអត់សាសនាស្រែកឃ្លានដីខ្មែរគ្រប់ជំនាន់ក្សត្រា អញពូជខ្មែរមិនមែនអ្នកជំនឿអាស៊ីឲ្យពូឯងមកជន់ឆ្លៀឯងផ្ដាំតកូនតចៅឯង